310ពួកកុសលធម៌របស់បុគ្គលណាមិនកើតឡើងហើយពួកអភិយកតធម៌របស់បុគ្គលនោះមិនរលត់ហើយឬមិនមានទេម្យ៉ាងទៀតពួកអភិយកតធម៌របស់បុគ្គលណាមិនរលត់ហើយពួកកុសលធម៌របស់បុគ្គលនោះឈ្មោះថាមិនកើតឡើងហើយឬមិនមានទេ311ពួកអកុសលធម៌របស់បុគ្គលណាមិនកើតឡើងហើយពួកអភិយកតធម៌របស់បុគ្គលនោះមិនរលត់ហើយឬមិនមានទេម្យ៉ាងទៀតពួកអភិយកតធម៌របស់បុគ្គលណាមិនរលត់ហើយពួកអកុសលធម៌របស់បុគ្គលនោះឈ្មោះថាមិនកើតឡើងហើយឬមិនមានទេ312ពួកកុសលធម៌មិនកើតឡើងហើយក្នុងទីណាពួកអកុសលធម៌មិនរលត់ហើយក្នុងទីនោះឬម្យ៉ាងទៀតពួកអកុសលធម៌មិនរលត់ហើយក្នុងទីណាពួកកុសលធម៌ឈ្មោះថាមិនកើតឡើងហើយក្នុងទីនោះឬ313ពួកកុសលធម៌មិនកើតឡើងហើយក្នុងទីណាពួកអភិយកតធម៌មិនរលត់ហើយក្នុងទីនោះឬរលត់ហើយម្យ៉ាងទៀតពួកអភិយកតធម៌មិនរលត់ហើយក្នុងទីណាពួកកុសលធម៌ឈ្មោះថាមិនកើតឡើងហើយក្នុងទីនោះឬមិនមានទេ314ពួកអកុសលធម៌មិនកើតឡើងហើយក្នុងទីណាពួកអភិយកតធម៌មិនរលត់ហើយក្នុងទីនោះឬរលត់ហើយម្យ៉ាងទៀតពួកអភិយកតធម៌មិនរលត់ហើយក្នុងទីណាពួកអកុសលធម៌ឈ្មោះថាមិនកើតឡើងហើយក្នុងទីនោះឬមិនមានទេ315ពួកកុសលធម៌របស់បុគ្គលណាមិនកើតឡើងហើយក្នុងទីណាពួកអកុសលធម៌របស់បុគ្គលនោះមិនរលត់ហើយក្នុងទីនោះឬកាលអកុសលចិត្តទី2របស់ពួកសុធាវាសត្វកំពុងប្រព្រឹត្តទៅពួកកុសលធម៌របស់ពួកសត្វនោះមិនកើតឡើងហើយក្នុងទីនោះទេតែពួកអកុសលធម៌របស់ពួកសត្វនោះមិនរលត់ហើយក្នុងទីនោះក៏មិនមែនឯពួកកុសលធម៌របស់ពួកអសញ្ញសត្វនោះកាលចូលទៅកាន់សទ្ធាវាសៈមិនកើតឡើងហើយក្នុងទីនោះទេទាំងពួកអកុសលធម៌ក៏មិនរលត់ហើយដែរម្យ៉ាងទៀតពួកអកុសលធម៌របស់បុគ្គលណាមិនរលត់ហើយក្នុងទីណាពួកកុសលធម៌របស់បុគ្គលនោះមិនកើតឡើងហើយក្នុងទីនោះឬ316ពួកកុសលធម៌របស់បុគ្គលណាមិនកើតឡើងហើយក្នុងទីណាពួកអភិយកតធម៌របស់បុគ្គលនោះមិនរលត់ហើយក្នុងទីនោះឬកាលចិត្តទី2របស់ពួកសុធាវាសត្វកំពុងប្រព្រឹត្តទៅពួកកុសលធម៌របស់ពួកអសញ្ញសត្វនោះមិនកើតឡើងហើយក្នុងទីនោះទេតែពួកអភិយកតធម៌របស់ពួកសត្វនោះមិនរលត់ហើយក្នុងទីនោះក៏មិនមែនឯពួកកុសលធម៌របស់ពួកសត្វនោះកាលចូលទៅកាន់សទ្ធាវាសមិនកើតឡើងហើយក្នុងទីនោះទេទាំងពួកអភិយកតធម៌ក៏មិនរលត់ហើយដែរម្យ៉ាងទៀតពួកអភិយកតធម៌របស់បុគ្គលណាមិនរលត់ហើយក្នុងទីណាពួកកុសលធម៌របស់បុគ្គលនោះមិនកើតឡើងហើយក្នុងទីនោះឬ317ពួកអកុសលធម៌របស់បុគ្គលណាមិនកើតឡើងហើយក្នុងទីណាពួកអភិយកតធម៌របស់បុគ្គលនោះមិនរលត់ហើយក្នុងទីនោះឬកាលចិត្តទី2របស់ពួកសុធាវាសត្វកំពុងប្រព្រឹត្តទៅពួកអកុសលធម៌របស់ពួកអសញ្ញសត្វនោះមិនកើតឡើងហើយក្នុងទីនោះទេតែពួកអភិយកតធម៌របស់ពួកសត្វនោះមិនរលត់ហើយក្នុងទីនោះក៏មិនមែនឯពួកអកុសលធម៌របស់ពួកសត្វនោះកាលចូលទៅកាន់សទ្ធាវាសមិនកើតឡើងហើយក្នុងទីនោះទាំងពួកអភិយកតធម៌ក៏មិនរលត់ដែរម្យ៉ាងទៀតពួកអភិយកតធម៌របស់បុគ្គលណាមិនរលត់ហើយក្នុងទីណាពួកអកុសលធម៌របស់បុគ្គលនោះមិនរលត់ហើយក្នុងទីនោះឬ318ពួកកុសលធម៌របស់បុគ្គលណានឹងកើតឡើង
ពួកអកុសលធម៌របស់បុគ្គលនោះនឹងរលត់ដែរឬពួកជនដែលនឹងបាននៅមគ្គដ៏ប្រសើរក្នុងលំដាប់នៃចិត្តណាពួកកុសលធម៌របស់ពួកជននោះនឹងកើតឡើងតែពួកអកុសលធម៌របស់ពួកជននោះនឹងមិនរលត់ទេឯពួកកុសលធម៌របស់ពួកជននោះក្រៅពីនេះនឹងកើតឡើងទាំងពួកអកុសលធម៌ក៏រលត់ដែរម្យ៉ាងទៀតពួកអកុសលធម៌របស់បុគ្គលណានឹងរលត់ពួកកុសលធម៌របស់បុគ្គលនោះនឹងកើតឡើងឬ319ពួកកុសលធម៌របស់បុគ្គលណានឹងកើតឡើងពួកអព្យាកតធម៌របស់បុគ្គលនោះនឹងរលត់ឬម្យ៉ាងទៀតពួកអព្យាកតធម៌របស់បុគ្គលណានឹងរលត់ពួកកុសលធម៌របស់បុគ្គលនោះនឹងកើតឡើងឬពួកអព្យាកតធម៌របស់ពួកព្រះអរហន្តអ្នកព្រមព្រៀងដោយមគ្គដ៏ប្រសើរនោះនឹងរលត់តែពួកកុសលធម៌របស់ពួកអរហន្តនោះនឹងមិនកើតឡើងទេឯពួកអព្យាកតធម៌របស់ពួកជននោះក្រៅពីនេះនឹងរលត់ទាំងពួកកុសលធម៌ក៏នឹងកើតឡើងដែរ320ពួកអកុសលធម៌របស់បុគ្គលណានឹងកើតឡើងពួកអព្យាកតធម៌របស់បុគ្គលនោះនឹងរលត់ឬម្យ៉ាងទៀតពួកអព្យាកតធម៌របស់បុគ្គលណានឹងរលត់ពួកអកុសលធម៌របស់បុគ្គលនោះនឹងកើតឡើងឬពួកអព្យាកតធម៌របស់ពួកព្រះអរហន្តអ្នកព្រមព្រៀងដោយមគ្គដ៏ប្រសើរនិងរបស់ពួកជននោះដែលនឹងបាននៅមគ្គដ៏ប្រសើរក្នុងលំដាប់នៃចិត្តណានោះនឹងរលត់ក្នុងលំដាប់នៃចិត្តនោះតែពួកអកុសលធម៌របស់ពួកជននោះនឹងមិនកើតឡើងទេឯពួកអព្យាកតធម៌របស់ពួកជននោះក្រៅពីនេះនឹងរលត់ទាំងពួកអកុសលធម៌ក៏នឹងកើតឡើងដែរ321ពួកកុសលធម៌នឹងកើតឡើងក្នុងទីណាពួកអកុសលធម៌នឹងរលត់ក្នុងទីនោះឬម្យ៉ាងទៀតពួកអកុសលធម៌នឹងរលត់ក្នុងទីណាពួកកុសលធម៌នឹងកើតឡើងក្នុងទីនោះឬ322ពួកកុសលធម៌នឹងកើតឡើងក្នុងទីណាពួកអព្យាកតធម៌នឹងរលត់ក្នុងទីនោះឬម្យ៉ាងទៀតពួកអព្យាកតធម៌នឹងរលត់ក្នុងទីណាពួកកុសលធម៌នឹងកើតឡើងក្នុងទីនោះឬពួកអព្យាកតធម៌នឹងរលត់ក្នុងទីនោះគឺក្នុងអសញ្ញសត្វតែពួកកុសលធម៌នឹងមិនកើតឡើងក្នុងទីនោះទេឯពួកអព្យាកតធម៌នឹងរលត់ក្នុងទីនោះគឺក្នុងចតុវោការភពនិងបញ្ចវោការភពទាំងពួកកុសលធម៌ក៏នឹងកើតឡើងដែរ323ពួកអកុសលធម៌នឹងកើតឡើងក្នុងទីណាពួកអព្យាកតធម៌នឹងរលត់ក្នុងទីនោះឬម្យ៉ាងទៀតពួកអព្យាកតធម៌នឹងរលត់ក្នុងទីណាពួកអកុសលធម៌នឹងកើតឡើងក្នុងទីនោះឬពួកអព្យាកតធម៌នឹងរលត់ក្នុងទីនោះគឺក្នុងអសញ្ញសត្វតែពួកអកុសលធម៌នឹងមិនកើតឡើងក្នុងទីនោះទេឯពួកអព្យាកតធម៌នឹងរលត់ក្នុងទីនោះគឺក្នុងចតុវោការភពនិងបញ្ចវោការភពទាំងពួកអកុសលធម៌ក៏នឹងកើតឡើងដែរ324ពួកកុសលធម៌របស់បុគ្គលណានឹងកើតឡើងក្នុងទីណាពួកអកុសលធម៌របស់បុគ្គលនោះនឹងរលត់ក្នុងទីនោះឬពួកកុសលធម៌របស់ពួកជននោះដែលនឹងបាននៅមគ្គដ៏ប្រសើរក្នុងលំដាប់នៃចិត្តនោះនឹងកើតឡើងក្នុងទីនោះតែពួកអកុសលធម៌របស់ពួកជននោះនឹងមិនរលត់ក្នុងទីនោះទេឯពួកកុសលធម៌របស់ពួកជននោះក្រៅពីនេះគឺពួកសត្វចតុវោការៈនិងបញ្ចវោការៈនឹងកើតឡើងក្នុងទីនោះទាំងពួកអកុសលធម៌ក៏នឹងរលត់ដែរម្យ៉ាងទៀតពួកអកុសលធម៌របស់បុគ្គលណានឹងរលត់ក្នុងទីណាពួកកុសលធម៌របស់បុគ្គលនោះនឹងកើតឡើងក្នុងទីនោះឬ325
ពួកកុសលធម៌របស់បុគ្គលណានឹងកើតឡើងក្នុងទីណាពួកអព្យាកតធម៌របស់បុគ្គលនោះនឹងរលត់ក្នុងទីនោះឬម្យ៉ាងទៀតពួកអព្យាកតធម៌របស់បុគ្គលណានឹងរលត់ក្នុងទីណាពួកកុសលធម៌របស់បុគ្គលនោះនឹងកើតឡើងក្នុងទីនោះឬពួកអព្យាកតធម៌របស់ពួកព្រះអរហន្តអ្នកព្រមព្រៀងដោយមគ្គដ៏ប្រសើរនិងរបស់ពួកអសញ្ញសត្វនោះនឹងរលត់ក្នុងទីនោះតែពួកកុសលធម៌របស់ពួកជននោះនឹងមិនកើតឡើងក្នុងទីនោះទេឯពួកអព្យាកតធម៌របស់ពួកជននោះក្រៅពីនេះគឺពួកសត្វចតុវោការៈនិងបញ្ចវោការៈនឹងរលត់ក្នុងទីនោះទាំងពួកកុសលធម៌ក៏នឹងកើតឡើងដែរ326ពួកអកុសលធម៌របស់បុគ្គលណានឹងកើតឡើងក្នុងទីណាពួកអព្យាកតធម៌របស់បុគ្គលនោះនឹងរលត់ក្នុងទីនោះឬម្យ៉ាងទៀតពួកអព្យាកតធម៌របស់បុគ្គលណានឹងរលត់ក្នុងទីណាពួកអកុសលធម៌របស់បុគ្គលនោះនឹងកើតឡើងក្នុងទីនោះឬពួកអព្យាកតធម៌របស់ពួកព្រះអរហន្តអ្នកព្រមព្រៀងដោយមគ្គដ៏ប្រសើរនិងរបស់ពួកអសញ្ញសត្វដែលនឹងបាននៅមគ្គដ៏ប្រសើរក្នុងលំដាប់នៃចិត្តណានោះនឹងរលត់ក្នុងទីនោះតែពួកអកុសលធម៌របស់ពួកជននោះនឹងមិនកើតឡើងក្នុងទីនោះទេឯពួកអព្យាកតធម៌របស់ពួកជននោះក្រៅពីនេះគឺពួកសត្វចតុវោការៈនិងបញ្ចវោការៈនឹងរលត់ក្នុងទីនោះទាំងពួកអកុសលធម៌ក៏នឹងកើតឡើងដែរ327ពួកកុសលធម៌របស់បុគ្គលណានឹងមិនកើតឡើងពួកអកុសលធម៌របស់បុគ្គលនោះនឹងមិនរលត់ដែរឬម្យ៉ាងទៀតពួកអកុសលធម៌របស់បុគ្គលណានឹងមិនរលត់ពួកកុសលធម៌របស់បុគ្គលនោះនឹងមិនកើតឡើងឬពួកអកុសលធម៌របស់ពួកជននោះដែលនឹងបាននៅមគ្គដ៏ប្រសើរក្នុងលំដាប់នៃចិត្តណានឹងមិនរលត់តែពួកកុសលធម៌របស់ពួកជននោះនឹងមិនកើតឡើងក៏មិនមែនឯពួកអកុសលធម៌របស់ពួកព្រះអរហន្តអ្នកព្រមព្រៀងដោយមគ្គដ៏ប្រសើរនោះនឹងមិនរលត់ទេទាំងពួកកុសលធម៌ក៏នឹងមិនកើតឡើងដែរ328ពួកកុសលធម៌របស់បុគ្គលណានឹងមិនកើតឡើងពួកអព្យាកតធម៌របស់បុគ្គលនោះនឹងមិនរលត់ដែរឬពួកកុសលធម៌របស់ពួកព្រះអរហន្តអ្នកព្រមព្រៀងដោយមគ្គដ៏ប្រសើរនោះនឹងមិនកើតឡើងទេពួកអព្យាកតធម៌របស់ពួកព្រះអរហន្តនោះនឹងមិនរលត់ក៏មិនមែនឯពួកកុសលធម៌របស់ពួកព្រះអរហន្តនោះនឹងមិនកើតឡើងក្នុងភង្គគណៈនៃបច្ឆមចិត្តទេទាំងពួកអព្យាកតធម៌ក៏នឹងមិនរលត់ដែរម្យ៉ាងទៀតពួកអព្យាកតធម៌របស់បុគ្គលណានឹងមិនរលត់ពួកកុសលធម៌របស់បុគ្គលនោះនឹងមិនកើតឡើងឬ329ពួកកុសលធម៌របស់បុគ្គលណានឹងមិនកើតឡើងពួកអព្យាកតធម៌របស់បុគ្គលនោះនឹងមិនរលត់ដែរឬពួកអកុសលធម៌របស់ពួកព្រះអរហន្តអ្នកព្រមព្រៀងដោយមគ្គដ៏ប្រសើរនិងរបស់ពួកជននោះដែលនឹងបាននៅមគ្គដ៏ប្រសើរក្នុងលំដាប់នៃចិត្តណានឹងមិនកើតឡើងតែពួកអព្យាកតធម៌របស់ពួកជននោះនឹងមិនរលត់ក៏មិនមែនឯពួកអកុសលធម៌របស់ពួកជននោះនឹងមិនកើតឡើងក្នុងភង្គគណៈនៃបច្ឆមចិត្តទេទាំងពួកអព្យាកតធម៌ក៏នឹងមិនរលត់ដែរម្យ៉ាងទៀតពួកអព្យាកតធម៌របស់បុគ្គលណានឹងមិនរលត់ពួកអកុសលធម៌របស់បុគ្គលនោះនឹងមិនកើតឡើងឬ330ពួកកុសលធម៌នឹងមិនកើតឡើងក្នុងទីណាពួកអកុសលធម៌នឹងមិនរលត់ក្នុងទីនោះឬម្យ៉ាងទៀតពួកអកុសលធម៌នឹងមិនរលត់ក្នុងទីណាពួកកុសលធម៌នឹងមិនកើតឡើងក្នុងទីនោះឬ331ពួកកុសលធម៌នឹងមិនកើតឡើងក្នុងទីណាពួកអព្យាកតធម៌នឹងមិនរលត់ក្នុងទីនោះឬនឹងរលត់ម្យ៉ាងទៀតពួកអព្យាកតធម៌នឹងមិនរលត់ក្នុងទីណាពួកកុសលធម៌នឹងមិនកើតឡើងក្នុងទីនោះឬមិនមានទេ
332ពួកអកុសលធម៌នឹងមិនកើតឡើងក្នុងទីណាពួកអព្យាកតធម៌នឹងមិនរលត់ក្នុងទីនោះឬនឹងរលត់ម្យ៉ាងទៀតពួកអព្យាកតធម៌នឹងមិនរលត់ក្នុងទីណាពួកអកុសលធម៌នឹងមិនកើតឡើងក្នុងទីនោះឬមិនមានទេ333ពួកអកុសលធម៌របស់បុគ្គលណានឹងមិនកើតឡើងក្នុងទីណាពួកអកុសលធម៌របស់បុគ្គលនោះនឹងមិនរលត់ក្នុងទីនោះឬម្យ៉ាងទៀតពួកអកុសលធម៌របស់បុគ្គលណានឹងមិនរលត់ក្នុងទីណាពួកកុសលធម៌របស់បុគ្គលនោះនឹងមិនកើតឡើងក្នុងទីនោះឬពួកអកុសលធម៌របស់ពួកជននោះដែលនឹងបាននៅមគ្គដ៏ប្រសើរក្នុងលំដាប់នៃចិត្តណានឹងមិនរលត់ក្នុងទីនោះតែពួកអកុសលធម៌របស់ពួកជននោះនឹងមិនកើតឡើងក្នុងទីនោះក៏មិនមែនតែពួកកុសលធម៌របស់ពួកព្រះអរហន្តអ្នកព្រមព្រៀងដោយមគ្គដ៏ប្រសើរនិងរបស់ពួកអសញ្ញសត្វនោះនឹងមិនរលត់ក្នុងទីនោះទេទាំងពួកកុសលធម៌ក៏នឹងមិនកើតឡើងដែរ334ពួកអកុសលធម៌របស់បុគ្គលណានឹងមិនកើតឡើងក្នុងទីណាពួកអព្យាកតធម៌របស់បុគ្គលនោះនឹងមិនរលត់ក្នុងទីនោះឬពួកកុសលធម៌របស់ពួកព្រះអរហន្តអ្នកព្រមព្រៀងដោយមគ្គដ៏ប្រសើរនិងរបស់ពួកអសញ្ញសត្វនោះនឹងមិនកើតឡើងក្នុងទីនោះតែពួកអព្យាកតធម៌របស់ពួកជននោះនឹងមិនរលត់ក្នុងទីនោះក៏មិនមែនឯពួកកុសលធម៌របស់ពួកជននោះនឹងមិនកើតឡើងក្នុងទីនោះក្នុងភង្គៈគណៈនៃបច្ឆមចិត្តទេទាំងពួកអព្យាកតធម៌ក៏នឹងមិនរលត់ដែរម្យ៉ាងទៀតពួកអព្យាកតធម៌របស់បុគ្គលណានឹងមិនរលត់ក្នុងទីណាពួកកុសលធម៌របស់បុគ្គលនោះនឹងមិនកើតឡើងក្នុងទីនោះឬ335ពួកអកុសលធម៌របស់បុគ្គលណានឹងមិនកើតឡើងក្នុងទីណាពួកអព្យាកតធម៌របស់បុគ្គលនោះនឹងមិនរលត់ក្នុងទីនោះឬពួកអកុសលធម៌របស់ពួកព្រះអរហន្តអ្នកព្រមព្រៀងដោយមគ្គដ៏ប្រសើរនិងរបស់ពួកអសញ្ញសត្វដែលនឹងបាននៅមគ្គដ៏ប្រសើរក្នុងលំដាប់នៃចិត្តណានោះនឹងមិនកើតឡើងក្នុងទីនោះតែពួកអព្យាកតធម៌របស់ពួកជននោះនឹងមិនរលត់ក្នុងទីនោះក៏មិនមែនឯពួកអកុសលធម៌របស់ពួកជននោះនឹងមិនកើតឡើងក្នុងទីនោះក្នុងភង្គៈគណៈនៃបច្ឆមចិត្តទាំងពួកអព្យាកតធម៌ក៏នឹងមិនរលត់ដែរម្យ៉ាងទៀតពួកអព្យាកតធម៌របស់បុគ្គលណានឹងមិនរលត់ក្នុងទីណាពួកអកុសលធម៌របស់បុគ្គលនោះនឹងមិនកើតឡើងក្នុងទីនោះឬ336ពួកកុសលធម៌របស់បុគ្គលណាកើតឡើងពួកអកុសលធម៌របស់បុគ្គលនោះរលត់ហើយដែរឬម្យ៉ាងទៀតពួកអកុសលធម៌របស់បុគ្គលណារលត់ហើយពួកកុសលធម៌របស់បុគ្គលនោះកើតឡើងដែរឬពួកអកុសលធម៌របស់ពួកជនទាំងអស់នោះគឺលោកដែលចូលកាន់និរោធនិងពួកអសញ្ញសត្វរលត់ហើយក្នុងឧបាទៈខណៈនៃចិត្តដែលប្រាសចាកកុសលក្នុងភង្គៈគណៈនៃចិត្តតែពួកកុសលធម៌របស់ពួកជននោះមិនកើតឡើងទេឯពួកអកុសលធម៌របស់ពួកជននោះរលត់ហើយក្នុងឧបាទៈគណៈនៃកុសលទាំងឡាយទាំងពួកកុសលធម៌ក៏កើតឡើងដែរ337ពួកកុសលធម៌របស់បុគ្គលណាកើតឡើងពួកអព្យាកតធម៌របស់បុគ្គលនោះរលត់ហើយឬម្យ៉ាងទៀតពួកអព្យាកតធម៌របស់បុគ្គលណារលត់ហើយពួកកុសលធម៌របស់បុគ្គលនោះកើតឡើងដែរឬពួកអព្យាកតធម៌របស់ពួកជនទាំងអស់នោះគឺលោកដែលចូលកាន់និរោធនិងពួកអសញ្ញសត្វរលត់ហើយក្នុងឧបាទៈគណៈនៃចិត្តដែលប្រាសចាកកុសលក្នុងភង្គៈគណៈនៃចិត្តតែពួកកុសលធម៌របស់ពួកជននោះមិនកើតឡើងទេឯពួកអព្យាកតធម៌របស់ពួកជននោះរលត់ហើយក្នុងឧបាទៈគណៈនៃកុសលទាំងឡាយទាំងពួកកុសលធម៌ក៏កើតឡើងដែរ338ពួកអកុសលធម៌របស់បុគ្គលណាកើតឡើង
ពួកអភិយកតធម៌របស់បុគ្គលនោះរលត់ហើយដែរឬម្យ៉ាងទៀតពួកអភិយកតធម៌របស់បុគ្គលណារលត់ហើយពួកអកុសលធម៌របស់បុគ្គលនោះកើតឡើងដែរឬពួកអភិយកតធម៌របស់ពួកជនទាំងអស់នោះគឺលោកដែលចូលកាន់និរោធនិងពួកអសញ្ញសត្វរលត់ហើយក្នុងឧបាទគណៈនៃចិត្តដែលប្រាសចាកអកុសលក្នុងភង្គគណៈនៃចិត្តតែពួកអកុសលធម៌របស់ពួកជននោះមិនកើតឡើងទេឯពួកអភិយកតធម៌របស់ពួកជននោះរលត់ហើយក្នុងឧបាទគណៈនៃអកុសលទាំងឡាយទាំងពួកអកុសលធម៌ក៏កើតឡើងដែរ339ពួកកុសលធម៌កើតឡើងក្នុងទីណាលៈ340ពួកកុសលធម៌របស់បុគ្គលណាកើតឡើងក្នុងទីណាពួកអកុសលធម៌របស់បុគ្គលនោះរលត់ហើយក្នុងទីនោះដែរឬម្យ៉ាងទៀតពួកអកុសលធម៌របស់បុគ្គលណារលត់ហើយក្នុងទីណាពួកកុសលធម៌របស់បុគ្គលនោះកើតឡើងក្នុងទីនោះដែរឬពួកអកុសលធម៌របស់ពួកជនទាំងអស់នោះរលត់ហើយក្នុងឧបាទគណៈនៃចិត្តដែលប្រាសចាកកុសលក្នុងភង្គគណៈនៃចិត្តតែពួកកុសលធម៌របស់ពួកជននោះមិនកើតឡើងក្នុងទីនោះទេឯពួកអកុសលធម៌របស់ពួកជននោះរលត់ហើយក្នុងទីនោះក្នុងឧបាទគណៈនៃកុសលទាំងឡាយទាំងពួកកុសលធម៌ក៏កើតឡើងដែរ341ពួកកុសលធម៌របស់បុគ្គលណាកើតឡើងក្នុងទីណាពួកអភិយកតធម៌របស់បុគ្គលនោះរលត់ហើយក្នុងទីនោះដែរឬម្យ៉ាងទៀតពួកអភិយកតធម៌របស់បុគ្គលណារលត់ហើយក្នុងទីណាពួកកុសលធម៌របស់បុគ្គលនោះកើតឡើងក្នុងទីនោះដែរឬពួកអភិយកតធម៌របស់ពួកអសញ្ញសត្វទាំងអស់នោះរលត់ហើយក្នុងទីនោះក្នុងឧបាទគណៈនៃចិត្តដែលប្រាសចាកកុសលក្នុងភង្គគណៈនៃចិត្តតែពួកកុសលធម៌របស់ពួកជននោះមិនកើតឡើងក្នុងទីនោះទេឯពួកអភិយកតធម៌របស់ពួកជននោះរលត់ហើយក្នុងទីនោះក្នុងឧបាទគណៈនៃកុសលទាំងឡាយទាំងពួកកុសលធម៌ក៏កើតឡើងដែរ342ពួកកុសលធម៌របស់បុគ្គលណាកើតឡើងក្នុងទីណាពួកអភិយកតធម៌របស់បុគ្គលនោះរលត់ហើយក្នុងទីនោះដែរឬម្យ៉ាងទៀតពួកអភិយកតធម៌របស់បុគ្គលណារលត់ហើយក្នុងទីណាពួកអកុសលធម៌របស់បុគ្គលនោះកើតឡើងក្នុងទីនោះដែរឬពួកអភិយកតធម៌របស់ពួកអសញ្ញសត្វទាំងអស់នោះរលត់ហើយក្នុងទីនោះក្នុងឧបាទគណៈនៃចិត្តដែលប្រាសចាកកុសលក្នុងភង្គគណៈនៃចិត្តតែពួកអកុសលធម៌របស់ពួកជននោះមិនកើតឡើងក្នុងទីនោះទេឯពួកអភិយកតធម៌របស់ពួកជននោះរលត់ហើយក្នុងទីនោះក្នុងឧបាទគណៈនៃអកុសលទាំងឡាយទាំងពួកអកុសលធម៌ក៏កើតឡើងដែរ11ចិត្តរបស់បុគ្គលណាធ្លាប់កើតឡើងហើយចិត្តរបស់បុគ្គលនោះឈ្មោះថាកើតឡើងហើយក៏មិនមែនចិត្តរបស់បុគ្គលនោះនឹងកើតឡើងឬក៏ចិត្តរបស់បុគ្គលណានឹងកើតឡើងចិត្តរបស់បុគ្គលនោះកើតឡើងហើយក៏មិនមែនចិត្តរបស់បុគ្គលនោះធ្លាប់កើតឡើងហើយចិត្តរបស់បុគ្គលនោះដែលកើតឡើងហើយចិត្តរបស់បុគ្គលនោះឈ្មោះថាធ្លាប់កើតឡើងហើយចិត្តរបស់បុគ្គលណាមិនធ្លាប់កើតឡើងហើយចិត្តរបស់បុគ្គលនោះឈ្មោះថាមិនកើតឡើងហើយក៏មិនមែនចិត្តរបស់បុគ្គលនោះនឹងមិនកើតឡើងទេឬក៏ចិត្តរបស់បុគ្គលណានឹងមិនកើតឡើងចិត្តរបស់បុគ្គលនោះមិនកើតឡើងហើយក៏មិនមែនចិត្តរបស់បុគ្គលនោះមិនធ្លាប់កើតឡើងហើយ12ចិត្តកើតឡើងហើយក៏មានកំពុងកើតឡើងក៏មានចិត្តកំពុងកើតឡើងក៏មានកើតឡើងហើយក៏មានចិត្តមិនកើតឡើងហើយក៏មានកាលមិនកើតឡើងក៏មានចិត្តកាលមិនកើតឡើងក៏មានមិនកើតឡើងហើយក៏មាន13ចិត្តរលត់ហើយក៏មានកំពុងរលត់ក៏មានចិត្តកំពុងរលត់ក៏មានរលត់ហើយក៏មានចិត្តមិនរលត់ហើយក៏មាន
កាលមិនរលត់ក៏មានចិត្តកាលមិនរលត់ក៏មានមិនរលត់ហើយក៏មាន14ចិត្តរបស់បុគ្គលណាកើតឡើងហើយជាចិត្តកន្លងនៅខណៈទាំងពួងបានដល់ឧបាទខណៈឈ្មោះថាមានកាលកន្លងហើយចិត្តរបស់បុគ្គលនោះកាលនឹងរលត់ជាចិត្តកន្លងនៅខណៈទាំងពួងគឺបានដល់និរោធខណៈឈ្មោះថាមានកាលកន្លងហើយឬក៏ចិត្តរបស់បុគ្គលណាកាលនឹងរលត់ជាចិត្តកន្លងនៅខណៈទាំងពួងឈ្មោះថាមានកាលកន្លងហើយចិត្តរបស់បុគ្គលនោះជាចិត្តកន្លងនៅខណៈទាំងពួងឈ្មោះថាមានកាលកន្លងហើយចិត្តរបស់បុគ្គលណាកាលមិនទាន់កើតឡើងជាចិត្តកន្លងនៅខណៈទាំងពួងឈ្មោះថាមានកាលកន្លងហើយចិត្តរបស់បុគ្គលនោះកាលមិនទាន់រលត់ជាចិត្តកន្លងនៅខណៈទាំងពួងឈ្មោះថាមានកាលកន្លងហើយឬក៏ចិត្តរបស់បុគ្គលណាកាលមិនទាន់រលត់ជាចិត្តកន្លងនៅខណៈទាំងពួងឈ្មោះថាមានកាលកន្លងហើយចិត្តរបស់បុគ្គលនោះកាលមិនទាន់កើតឡើងជាចិត្តកន្លងនៅខណៈទាំងពួងឈ្មោះថាមានកាលកន្លងហើយ351ពួកកុសលធម៌របស់បុគ្គលណាកើតឡើងពួកអភិយកតធម៌របស់បុគ្គលនោះនឹងរលត់ឬម្យ៉ាងទៀតពួកអភិយកតធម៌របស់បុគ្គលណានឹងរលត់ពួកកុសលធម៌របស់បុគ្គលនោះកើតឡើងដែរឬពួកអភិយកតធម៌របស់ពួកជនទាំងអស់នោះគឺលោកដែលចូលកាន់និរោធនិងពួកអសញ្ញសត្វនឹងរលត់ក្នុងឧបាទខណៈនៃចិត្តដែលប្រាសចាកកុសលក្នុងភង្គខណៈនៃចិត្តតែពួកកុសលធម៌របស់ពួកជននោះមិនកើតឡើងទេឯពួកអភិយកតធម៌របស់ពួកជននោះនឹងរលត់ក្នុងឧបាទខណៈនៃកុសលទាំងឡាយទាំងពួកកុសលធម៌ក៏កើតឡើងដែរ352ពួកកុសលធម៌របស់បុគ្គលណាកើតឡើងពួកអភិយកតធម៌របស់បុគ្គលនោះនឹងរលត់ឬម្យ៉ាងទៀតពួកអភិយកតធម៌របស់បុគ្គលណានឹងរលត់ពួកអកុសលធម៌របស់បុគ្គលនោះកើតឡើងដែរឬពួកអភិយកតធម៌របស់ពួកជនទាំងអស់នោះគឺលោកដែលចូលកាន់និរោធនិងពួកអសញ្ញសត្វនឹងរលត់ក្នុងឧបាទខណៈនៃចិត្តដែលប្រាសចាកអកុសលក្នុងភង្គខណៈនៃចិត្តតែពួកអកុសលធម៌របស់ពួកជននោះមិនកើតឡើងទេឯពួកអភិយកតធម៌របស់ពួកជននោះនឹងរលត់ក្នុងឧបាទខណៈនៃអកុសលទាំងឡាយទាំងពួកអកុសលធម៌ក៏កើតឡើងដែរ353ពួកកុសលធម៌កើតឡើងក្នុងទីណា354ពួកកុសលធម៌របស់បុគ្គលណាកើតឡើងក្នុងទីណាពួកអកុសលធម៌របស់បុគ្គលនោះនឹងរលត់ក្នុងទីនោះដែរឬពួកកុសលធម៌របស់ពួកជននោះដែលនឹងបាននៅមគ្គដ៏ប្រសើរក្នុងលំដាប់នៃចិត្តណាក្នុងឧបាទខណៈនៃមគ្គដ៏ប្រសើរកើតឡើងក្នុងទីនោះក្នុងឧបាទខណៈនៃចិត្តនោះតែពួកអកុសលធម៌របស់ពួកជននោះនឹងមិនរលត់ក្នុងទីនោះទេឯពួកកុសលធម៌របស់ពួកជននោះកើតឡើងក្នុងទីនោះក្នុងឧបាទខណៈនៃកុសលទាំងឡាយក្រៅពីនេះទាំងពួកអកុសលធម៌ក៏នឹងរលត់ដែរម្យ៉ាងទៀតពួកអកុសលធម៌របស់បុគ្គលណានឹងរលត់ក្នុងទីណាពួកកុសលធម៌របស់បុគ្គលនោះកើតឡើងក្នុងទីនោះដែរឬពួកអកុសលធម៌របស់ពួកជនទាំងអស់នោះនឹងរលត់ក្នុងទីនោះក្នុងឧបាទខណៈនៃចិត្តដែលប្រាសចាកកុសលក្នុងភង្គខណៈនៃចិត្តតែពួកកុសលធម៌របស់ពួកជននោះមិនកើតឡើងក្នុងទីនោះទេឯពួកអកុសលធម៌របស់ពួកជននោះនឹងរលត់ក្នុងទីនោះក្នុងឧបាទខណៈនៃកុសលទាំងឡាយទាំងពួកកុសលធម៌ក៏កើតឡើងដែរ355ពួកកុសលធម៌របស់បុគ្គលណាកើតឡើងក្នុងទីណាពួកអភិយកតធម៌របស់បុគ្គលនោះនឹងរលត់ក្នុងទីនោះឬម្យ៉ាងទៀតពួកអភិយកតធម៌របស់បុគ្គលណានឹងរលត់ក្នុងទីណាពួកកុសលធម៌របស់បុគ្គលនោះកើតឡើងក្នុងទីនោះដែរឬ
ពួកអភិយកតធម៌របស់ពួកអសញ្ញសាស្ត្រទាំងអស់នោះនឹងរលត់ក្នុងទីនោះក្នុងឧបាទខណៈនៃចិត្តដែលប្រាសចាកកុសលក្នុងភង្គខណៈនៃចិត្តតែពួកកុសលធម៌របស់ពួកជននោះមិនកើតឡើងក្នុងទីនោះទេឯពួកអភិយកតធម៌របស់ពួកជននោះនឹងរលត់ក្នុងទីនោះក្នុងឧបាទខណៈនៃកុសលទាំងឡាយទាំងពួកកុសលធម៌ក៏កើតឡើងដែរ356ពួកអកុសលធម៌របស់បុគ្គលណាកើតឡើងក្នុងទីណាពួកអភិយកតធម៌របស់បុគ្គលនោះនឹងរលត់ក្នុងទីនោះឬម្យ៉ាងទៀតពួកអភិយកតធម៌របស់បុគ្គលណានឹងរលត់ក្នុងទីណាពួកអកុសលធម៌របស់បុគ្គលនោះកើតឡើងក្នុងទីនោះដែរឬពួកអភិយកតធម៌របស់ពួកអសញ្ញសាស្ត្រទាំងអស់នោះនឹងរលត់ក្នុងទីនោះក្នុងឧបាទខណៈនៃចិត្តដែលប្រាសចាកអកុសលក្នុងភង្គខណៈនៃចិត្តតែពួកអកុសលធម៌របស់ពួកជននោះមិនកើតឡើងក្នុងទីនោះទេឯពួកអភិយកតធម៌របស់ពួកជននោះនឹងរលត់ក្នុងទីនោះក្នុងឧបាទខណៈនៃកុសលទាំងឡាយទាំងពួកអកុសលធម៌ក៏កើតឡើងដែរ357ពួកកុសលធម៌របស់បុគ្គលណាមិនកើតឡើងពួកអកុសលធម៌របស់បុគ្គលនោះនឹងមិនរលត់ដែរឬពួកកុសលធម៌របស់ពួកជនទាំងអស់នោះគឺលោកដែលចូលកាន់និរោធនិងពួកអសញ្ញសត្វមិនកើតឡើងក្នុងឧបាទខណៈនៃចិត្តដែលប្រាសចាកកុសលក្នុងភង្គខណៈនៃចិត្តតែពួកអកុសលធម៌របស់ពួកជននោះនឹងមិនរលត់ក៏មិនមែនឯពួកកុសលធម៌របស់ពួកព្រះអរហន្តក្នុងភង្គខណៈនៃមគ្គដ៏ប្រសើរនិងពួកជននោះដែលនឹងបាននៅមគ្គដ៏ប្រសើរក្នុងលំដាប់នៃចិត្តណាមិនកើតឡើងក្នុងភង្គខណៈនៃចិត្តនោះទេទាំងពួកអកុសលធម៌ក៏នឹងមិនរលត់ដែរម្យ៉ាងទៀតពួកអកុសលធម៌របស់បុគ្គលណានឹងមិនរលត់ពួកកុសលធម៌របស់បុគ្គលនោះមិនកើតឡើងដែរឬពួកអកុសលធម៌របស់ពួកជននោះដែលនឹងបាននៅមគ្គដ៏ប្រសើរក្នុងលំដាប់នៃចិត្តណាក្នុងឧបាទខណៈនៃមគ្គដ៏ប្រសើរនឹងមិនរលត់ក្នុងឧបាទខណៈនៃចិត្តនោះតែពួកកុសលធម៌របស់ពួកជននោះមិនកើតឡើងក៏មិនមែនឯពួកអកុសលធម៌របស់ពួកព្រះអរហន្តក្នុងភង្គខណៈនៃមគ្គដ៏ប្រសើរនិងពួកជននោះដែលនឹងបាននៅមគ្គដ៏ប្រសើរក្នុងលំដាប់នៃចិត្តណានឹងមិនរលត់ក្នុងភង្គខណៈនៃចិត្តនោះទេទាំងពួកកុសលធម៌ក៏មិនកើតឡើងដែរ358ពួកកុសលធម៌របស់បុគ្គលណាមិនកើតឡើងពួកអភិយកតធម៌របស់បុគ្គលនោះនឹងមិនរលត់ដែរឬពួកកុសលធម៌របស់ពួកជនទាំងអស់នោះគឺលោកដែលចូលកាន់និរោធនិងពួកអសញ្ញសត្វមិនកើតឡើងក្នុងឧបាទខណៈនៃចិត្តដែលប្រាសចាកកុសលក្នុងភង្គខណៈនៃចិត្តតែពួកអភិយកតធម៌របស់ពួកជននោះនឹងមិនរលត់ក៏មិនមែនឯពួកកុសលធម៌របស់ពួកជននោះមិនកើតឡើងក្នុងភង្គខណៈនៃបច្ឆមចិត្តទេទាំងពួកអភិយកតធម៌ក៏នឹងមិនរលត់ដែរម្យ៉ាងទៀតពួកអភិយកតធម៌របស់បុគ្គលណានឹងមិនរលត់ពួកកុសលធម៌របស់បុគ្គលនោះមិនកើតឡើងឬ369ពួកអកុសលធម៌របស់បុគ្គលណាមិនកើតឡើងពួកអភិយកតធម៌របស់បុគ្គលនោះនឹងមិនរលត់ដែរឬពួកអកុសលធម៌របស់ពួកជនទាំងអស់នោះគឺលោកដែលចូលកាន់និរោធនិងពួកអសញ្ញសត្វមិនកើតឡើងក្នុងឧបាទខណៈនៃចិត្តដែលប្រាសចាកអកុសលក្នុងភង្គខណៈនៃចិត្តតែពួកអភិយកតធម៌របស់ពួកជននោះនឹងមិនរលត់ក៏មិនមែនឯពួកអកុសលធម៌របស់ពួកជននោះមិនកើតឡើងក្នុងភង្គខណៈនៃបច្ឆមចិត្តទេទាំងពួកអភិយកតធម៌ក៏នឹងមិនរលត់ដែរម្យ៉ាងទៀតពួកអភិយកតធម៌របស់បុគ្គលណានឹងមិនរលត់ពួកអកុសលធម៌របស់បុគ្គលនោះមិនកើតឡើងឬ360ពួកកុសលធម៌មិនកើតឡើងក្នុងទីណា
361ពួកកុសលធម៌របស់បុគ្គលណាមិនកើតឡើងក្នុងទីណាពួកអកុសលធម៌របស់បុគ្គលនោះនឹងមិនរលត់ក្នុងទីនោះឬពួកកុសលធម៌របស់ពួកជនទាំងអស់នោះមិនកើតឡើងក្នុងទីនោះក្នុងឧបាទខណៈនៃចិត្តដែលប្រាសចាកកុសលក្នុងភង្គខណៈនៃចិត្តតែពួកអកុសលធម៌របស់ពួកជននោះនឹងមិនរលត់ក្នុងទីនោះក៏មិនមែនឯពួកកុសលធម៌របស់ពួកព្រះអរហន្តក្នុងភង្គខណៈនៃមគ្គដ៏ប្រសើរនិងពួកអសញ្ញសត្វនោះដែលនឹងបាននៅមគ្គដ៏ប្រសើរក្នុងលំដាប់នៃចិត្តណាមិនកើតឡើងក្នុងទីនោះក្នុងភង្គខណៈនៃចិត្តនោះទេទាំងពួកអកុសលធម៌ក៏នឹងមិនរលត់ដែរម្យ៉ាងទៀតពួកអកុសលធម៌របស់បុគ្គលណានឹងមិនរលត់ក្នុងទីណាពួកកុសលធម៌របស់បុគ្គលនោះមិនកើតឡើងក្នុងទីនោះដែរឬពួកអកុសលធម៌របស់ពួកជននោះដែលនឹងបាននៅមគ្គដ៏ប្រសើរក្នុងលំដាប់នៃចិត្តណាក្នុងឧបាទខណៈនៃមគ្គដ៏ប្រសើរនឹងមិនរលត់ក្នុងទីនោះក្នុងឧបាទខណៈនៃចិត្តនោះតែពួកអកុសលធម៌របស់ពួកជននោះមិនកើតឡើងក្នុងទីនោះក៏មិនមែនឯពួកអកុសលធម៌របស់ពួកព្រះអរហន្តក្នុងភង្គខណៈនៃមគ្គដ៏ប្រសើរនិងពួកអសញ្ញសត្វនោះដែលនឹងបាននៅមគ្គដ៏ប្រសើរក្នុងលំដាប់នៃចិត្តណានឹងមិនរលត់ក្នុងទីនោះក្នុងភង្គខណៈនៃចិត្តនោះទាំងពួកកុសលធម៌ក៏មិនកើតឡើងដែរ362ពួកកុសលធម៌របស់បុគ្គលណាមិនកើតឡើងក្នុងទីណាពួកអភិកតធម៌របស់បុគ្គលនោះនឹងមិនរលត់ក្នុងទីនោះដែរឬពួកកុសលធម៌របស់ពួកអសញ្ញសត្វទាំងអស់នោះមិនកើតឡើងក្នុងទីនោះក្នុងឧបាទខណៈនៃចិត្តដែលប្រាសចាកកុសលក្នុងភង្គខណៈនៃចិត្តតែពួកអភិកតធម៌របស់ពួកជននោះនឹងមិនរលត់ក្នុងទីនោះក៏មិនមែនឯពួកកុសលធម៌របស់ពួកជននោះមិនកើតឡើងក្នុងទីនោះក្នុងភង្គខណៈនៃបច្ឆមចិត្តទេទាំងពួកអភិកតធម៌ក៏នឹងមិនរលត់ដែរម្យ៉ាងទៀតពួកអភិកតធម៌របស់បុគ្គលណានឹងមិនរលត់ក្នុងទីណាពួកកុសលធម៌របស់បុគ្គលនោះមិនកើតឡើងក្នុងទីនោះឬអើ363ពួកអកុសលធម៌របស់បុគ្គលណាមិនកើតឡើងក្នុងទីណាពួកអភិកតធម៌របស់បុគ្គលនោះនឹងមិនរលត់ក្នុងទីនោះដែរឬពួកអកុសលធម៌របស់ពួកអសញ្ញសត្វទាំងអស់នោះមិនកើតឡើងក្នុងទីនោះក្នុងឧបាទខណៈនៃចិត្តដែលប្រាសចាកអកុសលក្នុងភង្គខណៈនៃចិត្តតែពួកអភិកតធម៌របស់ពួកជននោះនឹងមិនរលត់ក្នុងទីនោះក៏មិនមែនឯពួកអកុសលធម៌របស់ពួកសត្វនោះមិនកើតឡើងក្នុងទីនោះក្នុងភង្គខណៈនៃបច្ឆមចិត្តទេទាំងពួកអភិកតធម៌ក៏នឹងមិនរលត់ដែរម្យ៉ាងទៀតពួកអភិកតធម៌របស់បុគ្គលណានឹងមិនរលត់ក្នុងទីណាពួកអកុសលធម៌របស់បុគ្គលនោះមិនកើតឡើងក្នុងទីនោះឬអើ364ពួកកុសលធម៌របស់បុគ្គលណាកើតឡើងហើយពួកអកុសលធម៌របស់បុគ្គលនោះនឹងរលត់ដែរឬពួកកុសលធម៌របស់ពួកព្រះអរហន្តអ្នកព្រមព្រៀងដោយមគ្គដ៏ប្រសើរនិងរបស់ពួកជននោះដែលនឹងបាននៅមគ្គដ៏ប្រសើរក្នុងលំដាប់នៃចិត្តណាកើតឡើងហើយតែពួកអកុសលធម៌របស់ពួកជននោះនឹងមិនរលត់ទេឯពួកកុសលធម៌របស់ពួកជននោះក្រៅពីនេះកើតឡើងហើយទាំងពួកអកុសលធម៌ក៏នឹងរលត់ដែរម្យ៉ាងទៀតពួកអកុសលធម៌របស់បុគ្គលណានឹងរលត់ពួកកុសលធម៌របស់បុគ្គលនោះកើតឡើងហើយឬអើ365ពួកកុសលធម៌របស់បុគ្គលណាកើតឡើងហើយពួកអភិកតធម៌របស់បុគ្គលនោះ
នឹងរលត់ដែរឬពួកកុសលធម៌របស់ពួកជននោះកើតឡើងហើយក្នុងភង្គៈគណៈនៃបច្ឆមចិត្តតែពួកអភិយកតធម៌របស់ពួកជននោះនឹងមិនរលត់ទេឯពួកអកុសលធម៌របស់ពួកជននោះក្រៅពីនេះកើតឡើងហើយទាំងពួកអភិយកតធម៌ក៏នឹងរលត់ដែរម្យ៉ាងទៀតពួកអភិយកតធម៌របស់បុគ្គលណានឹងរលត់ពួកកុសលធម៌របស់បុគ្គលនោះកើតឡើងហើយឬ366ពួកអកុសលធម៌របស់បុគ្គលណាកើតឡើងហើយពួកអភិយកតធម៌របស់បុគ្គលនោះនឹងរលត់ដែរឬពួកអកុសលធម៌របស់ពួកជននោះកើតឡើងហើយក្នុងភង្គៈគណៈនៃបច្ឆមចិត្តតែពួកអភិយកតធម៌របស់ពួកជននោះនឹងមិនរលត់ទេឯពួកអកុសលធម៌របស់ពួកជននោះក្រៅពីនេះកើតឡើងហើយទាំងពួកអភិយកតធម៌ក៏នឹងរលត់ដែរម្យ៉ាងទៀតពួកអភិយកតធម៌របស់បុគ្គលណានឹងរលត់ពួកអកុសលធម៌របស់បុគ្គលនោះកើតឡើងហើយឬ367ពួកកុសលធម៌កើតឡើងហើយក្នុងទីណា368ពួកកុសលធម៌របស់បុគ្គលណាកើតឡើងហើយក្នុងទីណាពួកអកុសលធម៌របស់បុគ្គលនោះនឹងរលត់ក្នុងទីនោះដែរឬពួកកុសលធម៌របស់ពួកព្រះអរហន្តអ្នកព្រមព្រៀងដោយមគ្គដ៏ប្រសើរនិងរបស់ពួកជននោះដែលនឹងបាននៅមគ្គដ៏ប្រសើរក្នុងលំដាប់នៃចិត្តណាកើតឡើងហើយក្នុងទីនោះតែពួកអកុសលធម៌របស់ពួកជននោះនឹងរលត់ក្នុងទីនោះក៏មិនមែនឯពួកកុសលធម៌របស់ពួកជននោះក្រៅពីនេះគឺពួកសត្វចតុវោការៈនិងបញ្ចវោការៈកើតឡើងហើយក្នុងទីនោះទាំងពួកអកុសលធម៌ក៏នឹងរលត់ដែរម្យ៉ាងទៀតពួកអកុសលធម៌របស់បុគ្គលណានឹងរលត់ក្នុងទីណាពួកកុសលធម៌របស់បុគ្គលនោះកើតឡើងហើយក្នុងទីនោះដែរឬកាលចិត្តទី2របស់ពួកសទ្ធាវាស័តកំពុងប្រព្រឹត្តទៅពួកអកុសលធម៌របស់ពួកជននោះនឹងរលត់ក្នុងទីនោះតែពួកកុសលធម៌របស់ពួកជននោះមិនកើតឡើងហើយក្នុងទីនោះទេឯពួកអកុសលធម៌របស់ពួកជននោះក្រៅពីនេះគឺពួកសត្វចតុវោការៈនិងបញ្ចវោការៈនឹងរលត់ក្នុងទីនោះទាំងពួកកុសលធម៌ក៏កើតឡើងហើយដែរ369ពួកកុសលធម៌របស់បុគ្គលណាកើតឡើងហើយក្នុងទីណាពួកអភិយកតធម៌របស់បុគ្គលនោះនឹងរលត់ក្នុងទីនោះដែរឬពួកកុសលធម៌របស់ពួកជននោះកើតឡើងហើយក្នុងទីនោះក្នុងភង្គៈគណៈនៃបច្ឆមចិត្តតែពួកអភិយកតធម៌របស់ពួកជននោះនឹងមិនរលត់ក្នុងទីនោះទេឯពួកកុសលធម៌របស់ពួកជននោះក្រៅពីនេះគឺពួកសត្វចតុវោការៈនិងបញ្ចវោការៈកើតឡើងហើយក្នុងទីនោះទាំងពួកអភិយកតធម៌ក៏នឹងរលត់ដែរម្យ៉ាងទៀតពួកអភិយកតធម៌របស់បុគ្គលណានឹងរលត់ក្នុងទីណាពួកកុសលធម៌របស់បុគ្គលនោះកើតឡើងហើយក្នុងទីនោះដែរឬកាលចិត្តទី2របស់ពួកសទ្ធាវាស័តកំពុងប្រព្រឹត្តទៅពួកអភិយកតធម៌របស់ពួកអសញ្ញសត្វនោះនឹងរលត់ក្នុងទីនោះតែពួកកុសលធម៌របស់ពួកសត្វនោះមិនកើតឡើងហើយក្នុងទីនោះទេឯពួកអភិយកតធម៌របស់ពួកជននោះក្រៅពីនេះគឺពួកសត្វចតុវោការៈនិងបញ្ចវោការៈនឹងរលត់ក្នុងទីនោះទាំងពួកកុសលធម៌ក៏កើតឡើងហើយដែរ370ពួកអកុសលធម៌របស់បុគ្គលណាកើតឡើងហើយក្នុងទីណាពួកអភិយកតធម៌របស់បុគ្គលនោះនឹងរលត់ក្នុងទីនោះដែរឬពួកអកុសលធម៌របស់ពួកជននោះកើតឡើងហើយក្នុងទីនោះក្នុងភង្គៈគណៈនៃបច្ឆមចិត្តតែពួកអភិយកតធម៌របស់ពួកជននោះនឹងមិនរលត់ក្នុងទីនោះទេឯពួកអកុសលធម៌របស់ពួកជននោះក្រៅពីនេះគឺពួកសត្វចតុវោការៈនិងបញ្ចវោការៈកើតឡើងហើយក្នុងទីនោះទាំងពួកអភិយកតធម៌ក៏នឹងរលត់ដែរម្យ៉ាងទៀតពួកអភិយកតធម៌របស់បុគ្គលណានឹងរលត់ក្នុងទីណា
ปุอะกศลธรระบอบบุคคลนู้การล้างหายขนมตีนู้ได้หรือการจัดตีปีระบอบปุสเทวิสัตกำปงปรประตือปุอภิกตะทอระบอบปุอสัญญาสัตนู้นังรลดขนมตีนู้แต่ปุอะกศลธรระบอบปุจนนู้การล้างหายขนมตีนู้ก็มันแม่นไอปุอภิกตะทอระบอบปุจนนู้ใครปีนี้คือสัตจะโตวาวการะนังปัญจวาวการะนังรลดขนมตีนู้แต่งปุอะกศลธรก็การล้างหายได้ใบรอยจะสมุยปุกศลธรระบอบบุคคลนามันการล้างหายปุอะกศลธรระบอบบุคคลนู้นังมันรลดหรือมันมีอันเตไม่ยังที่ปุอะกศลธรระบอบบุคคลนานังรลดปุกศลธรระบอบบุคคลนู้มันการล้างหายหรือการล้างหายใบรอยจะสปีปุกศลธรระบอบบุคคลนามันการล้างหายปุอภิกตะทอระบอบบุคคลนู้นังมันรลดหรือมันมีอันเตไม่ยังที่ปุอภิกตะทอระบอบบุคคลนานังมันรลดปุกศลธรระบอบบุคคลนู้มันการล้างหายหรือมันการล้างหายใบรอยจะสบายปุอะกศลธรระบอบบุคคลนามันการล้างหายปุอภิกตะทอระบอบบุคคลนู้นังมันรลดหรือมันมีอันเตไม่ยังที่ปุอภิกตะทอระบอบบุคคลนานังมันรลดปุอะกศลธรระบอบบุคคลนู้มันการล้างหายหรือการล้างหายใบรอยจัดบุญปุกศลธรระบอบบุคคลนามันการล้างหายขนมตีหน้าละใบรอยจัดพรำปุกศลธรระบอบบุคคลนามันการล้างหายขนมตีหน้าปุอะกศลธรระบอบบุคคลนู้นังมันรลดขนมตีนู้ได้หรือการจัดตีปีระบอบปุสเทวิสัตกำปงปประตือปุกศลธรระบอบปุจนนู้มันการล้างหายขนมตีนู้เตแต่ปุอะกศลธรระบอบปุจนนู้นังมันรลดขนมตีนู้ก็มันแม่นไอปุกศลธรระบอบปุอะสัญญาสัตนู้มันการล้างหายขนมตีนู้เตจากปุอะกศลธรก็มันรลดได้ไม่ยังตีปุอะกศลธรระบอบบุคคลนานังมันรลดขนมตีนาปุกศลธรระบอบบุคคลนู้มันการล้างหายขนมตีนู้ได้หรือปุอะกศลธรระบอบปุพระอรหันต์เนี่ยพร้อมเพรียงโดยแม่เราประสานังระบอบปุจนนู้ได้หนึ่งบ้านหนึ่งแม่เราประสาขนมหลุมดับในจัดหน้านังมันลดขนมตีนู้แต่ปุกศลธรระบอบปุจนนู้มันการล้างหายขนมตีนู้ก็มันแม่นไอปุอะกศลธรระบอบปุอสัญญาสัตนู้นังมันลดขนมตีนู้เตอย่างปุกศลธรก็มันการล้างหายได้ใบรอยจะประมุยปุกศลธรระบอบบุคคลนามันการล้างหายขนมตีนาปุอภิกตะทอระบอบบุคคลนู้นังมันรลดขนมตีนู้หรือนังรลดไม่ยังตีปุอภิกตะทอระบอบบุคคลนานังมันรลดขนมตีนาปุกศลธรระบอบบุคคลนู้มันการล้างหายขนมตีนู้หรือการล้างหายใบรอยจะสปรัมปีปุอะกศลธรระบอบบุคคลนามันการล้างหายขนมตีนาปุอภิกตะทอระบอบบุคคลนู้นังมันรลดขนมตีนู้หรือนังรลดไม่ยังตีปุอภิกตะทอระบอบบุคคลนานังมันรลดขนมตีนาปุอะกศลธรระบอบบุคคลนู้มันการล้างหายขนมตีนู้หรือการล้างหายจอบอุปาเตนิโรธวิริยจอบปะวัตวิริยภิวนียวิริยใบรอยจัดสปรัมใบบุคคลนาจำราในกศลธรบุคคลนู้ชมัวทะเลบังในอะกศลธรหรือไม่อย่างตีดบุคคลนาเลี้ยบังในอะกศลธรบุคคลนู้ชมัวทาจำราในกศลธรหรือบุคคลนามันจำราในกศลธรบุคคลนู้ชมัวทามันเลี้ยบังในอะกศลธรหรือไม่อย่างตีด
បុគ្គលណាមិនលះបង់នៅអកុសលធម៌បុគ្គលនោះឈ្មោះថាមិនចម្រើននៅកុសលធម៌ឬអើលៈចប់ភាវនាវិរៈចប់ធម្មយមកៈសូមអនុមោទនី